សុំមកសការហើយសុំចំន្ពោះឥឡូវនេះគឺលោកគ្រូសុំធ្វើតេស្តសម្លេងសិនបងប្អូនអ្នកសិក្សាយើងដែលមើលពេលនេះសម្លេងច្បាស់ទេហើយរូបភាពច្បាស់ទេតេតឬក៏យ៉ាងណាយើងបៃឆ្នេរអស់យូរហើយបៃឆ្នេរយូរដែរហើយហើយថ្ងៃនេះឃើញថាលោកគ្រូមកជួបបងប្អូនអ្នកសិក្សាយើងនេះដោយបានប្រកាសអញ្ចឹងគឺថ្ងៃនេះជាការលក្ខណៈធ្វើតេស្តធ្វើតេស្តសម្លេងនឹងផងហើយ ចាំតុងថាជាថ្ងៃទី1ដែលយើងជួបគ្នាពីព្រោះបងប្អូនអ្នកសិក្សាយើងបានអឺសនំពួរឲ្យលោកគ្រូឡាយនឹងយួរឲ្យហើយដូចលោកគ្រូថាចឹងខាងលោកគ្រូនេះគឺវាប្របាក់ប្របាក់ Wi-Fi ប្របាក់អ៊ីនធឺណិតស្បីតាស៊ីមទូរស័ព្ទនឹងគឺបានតាស៊ីលួយលឿនមិនដែលវាអត់ដើរអ៊ីនធឺណិតជាដើមឥឡូវសុំធ្វើតេសសម្លេងសិនណាបងប្អូនយើងស្ដាប់ទៅលឺច្បាស់ទេបើច្បាស់រសេដល់ច្បាស់រសេដល់ច្បាស់មកណាព្រោះងាយស្រួលលោកគ្រូចាប់ផ្ដើម កម្មវិធីហ្នឹងហើយឥឡូវយើងនេះមកប្រសែមកអឺតិចតិចលើសម្លេងចូលតិចដល់បងប្អូនយើងណាបើសិនជាអត់លើអីជួយប្រាប់ប្រាប់គ្នាផងហ្នឹងហើយជួយប្រាប់ប្រាប់គ្នាផងនេះបងប្អូនយើងមើលអូជួយមើលច្រើនតាអរគុណហ្នឹងហើយបងប្អូនយើងចូលក្រោយក្រោយទៀតអីនេះលោកគ្រូសុំជាបានពូសុខស代ទាំងអស់គ្នាហ្នឹងហើយ អានភាសាចម្រោះហ៎អូថាច្បាស់ហើយល្អអរគុណហ្នឹងហើយហ្នឹងហើយច្បាស់ច្បាស់នឹងច្បាស់តែ្មងឬក៏វាមានលាក់លួលខ្លះដែរឬក៏យ៉ាងណាបងប្អូនយើងជួយអយុបណាបានបានល្អហើយបើសិនជាច្បាស់ល្អទៅអញ្ចឹងរហូតស្រួលហើយយើងហ៎ដេសាអី លោកកូវកម្រងឡាយតបទៅតាមសំណពួរបងប្អូនយើងច្រើនក៏ប៉ុន្តែអ្វីដែលប្របាកហ្នឹងគឺនៅក្នុងហឹងអ៊ីនធឺណិតហ្នឹងបងប្អូនអ្នកសិក្សាយើងណាចឹងទៅលោកគ្រូសុំអធ្យាស្រ័យហើយលើនេះគ្រូកំពុងសម្រែស្រង់តិចសិនហើយសង្ឃឹមថាបងប្អូនយើងសុខសบายទាំងអស់គ្នាអូសិស្សអ្នកចាស់ចាស់យើងតាហើយបងប្អូនយើងថ្មីថ្មីមួយចំនួនដែរឥឡូវចាស់មុននឹងចាប់ដើមកម្មវិធី បងប្អូនយើងទសេណែនាំខេតខ្លួនឯងតិចសិនមកណាលោកគ្រូរៀបឯកសារនេះតិចចាំលោកគ្រូដាក់អេក្រង់ឲ្យមើលហ្នឹងហើយបងប្អូនយើងថាច្បាស់ច្បាស់ហើយហ្នឹងហើយឥឡូវបងប្អូនយើងណែនាំខេតតិចមកសរុបថ្ងៃក្រោយលោកគ្រូហៅទៅបាយទៅទឹកអីចឹងណាបងប្អូនយើងទសេគាត់ថាំងមកពីខេតណាខេតណាចឹងក៏បានដែរសរុបឲ្យដឹងថាបងប្អូនដែលហ៊ានជាមួយនឹងលោកគ្រូផ្នែក Writing នឹង មកវិញណ <tú> ាខ្លះហ្នឹងហើយឲ្យដឹងថាមកវិញណាខ្លះអញ្ចឹងណាមកវិញណានោះច្បាស់ជាងកាមេរ៉ានេះជាធ្វើបាបគ្នាហ្មងឥឡូវអឺនេះមកបងប្អូនយើងអឺសរេមកពីខេតណាខ្លះបងប្អូនយើងមកពីខេតណាខ្លះសនុកអឺយើងរាប់អានគ្នាបងប្អូនយើងរាប់អានគ្នាលោកគ្រូនឹងក៏ ជាតាស៊ូនាំទៅដើម្បីឲ្យដឹងរឿងណាអអ្នកកេចសុខធីតាអ្នកកេចអូនបងប្អូនយើងខាងណាទៀតអឺអូននីនីស្វាយរៀងណាបានស្វាយរៀងមួយអ្នកកេចខាងខ្សែលោកគ្រូឲ្យអ្នកកេចហ៎អឺតិចអូនទៀតឥឡូវខមមិនសិនមកចាំលោកគ្រូមើលណា នឹងហើយឥឡូវគូសុំមើលបន្តអឺខាងបෞស័តអូនអូនជីរុំអូនបើសិនញាក់យើងអត់មានឈ្មោះក្នុងហ្នឹងអាចแนะนําឈ្មោះក៏បានដែរស្រួលគូចាំអូននៅខាងបෞស័តហ្នឹងហើយអី AGG ហើយបន្តមកទៀត gaming MG ក៏ថាខែស្ទឹងថែងអូខាងទីលាបរិវត្តយើងនេះតា អូនតកៅអ្នកតកៅហើយចន្ទាខក្តាលនោះអ្នកស្វាយរៀងបាន២យើងស្វាយរៀងអូនសាវិតអ្នកភ្នំពេញបើបានច្រើនតាអ្នកភ្នំពេញទៅ១អ្នកស្វាយរៀងបាន១គូហើយកំពង់ចាម១ហើយអូស្វាយរៀងហេស្វាយរៀងគ្នាគេចៅណាអ្នកភីវែងស៊ីមរៀបតកៅអូណោទឹករតនាហ្នឹងឲ្យអូនដាក់ឈ្មោះចឹងមកងាយងេះស្រួលដែរលោកគ្រូមើលទៅគឺ អាចអានឈ្មោះបានខាងភ្នំពេញអភ្នំពេញបាន2បັດដបងហ្នឹងហើយអូនសិតថាបັດដបងហ្នឹងក៏ខ្សែឆ្ល ্লাই គ្រូដែរកាក់បັດដបងខ្សែឆ្ល ্লাই គ្រូដែរហ្នឹងអូនស្រីនិតនៅអូអមាញ់ណាស្រីនិតហ្នឹងហើយហើយសៃ gaming ភ្នំពេញហ្នឹងហើយក៏នសកវិជ្ជាពូស័តអអពូស័តបាន2 3នាក់ឯតាឥឡូវនេះឃើញថាបងប្អូនអ្នកសិក្សាយើងចូលមើលច្រើនផងដែរហើយ ឃើញថាអ្នកខមមិននឹងច្រើនណាស់ខាត់កពួតមួយដេតាព្រីវែងបានពីរបជាជូនគឺលោកគ្រូនៅខាងកាចេះហើយថ្ងៃនេះដនសាអីដនសាជាទូទៅបងប្អូនយើងរៀនតែងតែថ្ងៃដំបូងហ្នឹងគេរៀនទេគេជូកភ្នេស៊ូសឹកទុកអីចឹងណាប៉ុន្តែលោកគ្រូអត់ឲ្យបងប្អូនខាតទេលោកគ្រូគាត់ណាស៊ូសឹកទុកអីចឹងតិចមកបន្ទាប់មកលោកគ្រូនឹងលើកយកបទពិសោធន៍តេតងជាមួយនឹងសសេរ អឺលុបនាំបញ្ហាសេចក្តីផ្ដាមនឹងឲ្យបានល្អហើយបន្តមកទៀតលោកគ្រូនឹងសំយោបល់បងប្អូនថាតើលោកគ្រូគួរតែឡាយបង្រៀនថ្ងៃណាខ្លះហើយម៉ោងណាខ្លះអាហ្នឹងចាំមើលលោកគ្រូមើលមតិពិចារណាង َيْ ស្រួលលោកគ្រូនឹងសារ៉េម៉ោងសារ៉េថ្ងៃអីចឹងណាពីព្រោះលោកគ្រូសំរងមតិទៅជាង30នាទីប៉ុន្តែមតិនឹងអត់ស្ូវត្រូវគ្នាអញ្ចឹងហើយពិបាកដែរអ្នកកពួតអ្នកព្រីវេងអ្នកច្បាមអពៅអ្នកប្រទេសមានជ័យបានមួយដែរ ថ្ងៃថ្ងៃអាត្មាអរលោកគូសុខសបាយអូនអូនសាវិតហ្គេមមឺថៃសេរីវឌ្ឍនាឋានៈទី9អត់អីអូនណៈទី9ប្រឹងរៀនទាំងអស់គ្នាកំពង់ចាមផាត់សុកសុកហាងខាងកំពង់ចាមអូស្អាតប្រឡងហើយណោះកំពង់ស្ពើបាន1អឺញ៉ឹមតើថ្ងៃនេះលោកគ្រូសុខសបាយចិត្តដែរដោយសារអ៊ីនធឺណិតលោកគ្រូប្រហែលជាអត់អីទេកាលណាអ៊ីនធឺណិតអត់អី គឺយើងអាចដំណើរការមួយគ្នាបានហើយពីព្រោះលោកគ្រូមានមេហ៊ានច្បាស់ដើម្បីចែករំលែកដល់បងប្អូនយើងណាអឯកសារតេកទងមួយអសិសិលឯកសារតេកទងជាមួយនឹងអសិសាសខម៉ែគឺលោកគ្រូមានច្បាស់ប៉ុន្តែបញ្ជាក់ថាមិនមែនលោកគ្រូមិនបានជាសាស្ត្រាចារ្យអីខាងអសិសាសហេគ្រាន់តែលោកគ្រូជួយចាត់ជួយចែករំលែកខាងផ្នែកអសិសិលខ្មែរនឹងគ្រាន់តែអាចជួយបងប្អូនយើងមកប្រឡងជាប់ខាងផ្នែកខ្មែរអីយ៉ាងណាប៉ុន្តែនិយាយតាមធំលោកគ្រូថ្នាក់សង្គមឯងលោកគ្រូយកថ្នាក់សង្គម ហើយប្រឡងជាប់នីតិអើទេលោកគ្រូក៏ខ្មែរបាននីតិសេហើយដល់ឆ្នាំទៅមិញនេះមានកូនសិស្សពេញបាននីតិអេអីខ្មែរកាច់គ្រូដល់កប៉ុន្តែសបាយចិត្តតែបងបងរៀនមួយលោកគ្រូទៅបាននីតិអេជាដើមអ្នកកំពងចាមនឹងហើយកំពងស្ពឺអូសបោសអាចប្រឡងណ៎តារាតាកៅអ៊ុនហើយអេជីធីក៏ថាសំឡိုင်းម៉ោង7 8យប់ ប្រុសរៀនធ្វើការអូអូនធ្វើការទៀតណតិ12ទៀតទី9តែសេចក្តីជីវិតគឺចិត្តាតស៊ូអូនឹងប្រធានអើយអូនសុផាលីហួរគាត់សុំប្រធានឥឡូវនេះអញ្ចឹងបងប្អូនយើងណាថ្ងៃនេះលោកគ្រូសុំឲ្យបងប្អូនយើងបញ្ចេញមតិយោបល់ឬក៏សួរសំណួរទាក់ទងជាមួយនឹងសេចក្តីផ្ដាំទាក់ទងជាមួយនឹងលំនាំបញ្ហាសិនហើយចាប់ពីស្អែកតទៅ ចាំលោកគ្រូបង្ហាញជូនបងប្អូនយើងថាតើយើងនឹងនិយាយអំពីអីខ្លះកាលណាយើងអត់ដាក់ប្រធានបដនិយាយអញ្ចឹងបងប្អូនយើងចេះរាំងចបុកចបល់ប៉ុន្តែថ្ងៃនេះលោកគ្រូនិយាយតកទងជាមួយនឹងនេះធ្វើបានហើយលោកគ្រូនិយាយតកទងជាមួយនឹងអឺសេចក្តីបដផ្សិនណាជាការរំលឹកមេរៀនជាលក្ខណៈកម្ដៅសាច់ដុំនៅក្នុងអឺតែងសេចក្តីហើយនៅចុងកម្មវិធីលោកគ្រូក៏នឹងអាចឆ្លើយសំណួរបងប្អូនយើងដែរព្រោះបងប្អូនយើងមានសំណួរ ឥឡូវនឹងមានអ្នកទម្លាក់តាក់ទងជាមួយនឹងនេះតាក់ទងជាមួយនឹងប្រធានមកបដាបដាឲ្យលោកគ្រូនឹងមើលហើយប្រធានណាដែលលោកគ្រូឃើញថាល្អខ្លាំងលោកគ្រូនឹងយ وق ទៅសរសេរឬក៏ស្រាវជ្រាវមកបង្ហាញជូនអញ្ចឹងណាហ្នឹងហើយស្រឡាញ់ទម្លាក់លេខបងប្អូនស្រឡាញ់ទម្លាក់លេខបើសិនជាទិញលេខក្នុងការឡាយនេះតែ5ដុល្លារទេតែបើសិនជាបងប្អូនយើងទិញតាមធម្មតា50ដុល្លារនៃស្តាយអ្នកលក់លេ អីមែនថាស្ឡាញ់ចលែកលែកឯងបងប្អូនមានចងល់អីសួរតើលោកគ្រូនិយាយលេងទេមាញ់ហ៎អឺឥឡូវនេះលោកគ្រូសូមនិយាយតកតងជាមួយនឹងសិក្កដីផ្ដាមឲ្យបងប្អូនយើងស្ដាប់ខ្លះជាពិសេសលំនាំបញ្ហាលំនាំបញ្ហាបងប្អូនយើងមានអីចង់សួរលោកគ្រូហ៎លំនាំបញ្ហាដោយសារតែលោកគ្រូចង់ឲ្យបងប្អូនអ្នកសិក្សាក៏ដូចជាគុណម្ចាស់យើងដែលឋានៈសង្គមក៏ដូចឋានៈអីក៏ដោយគឺថាបានចេះធ្វើ លំនាំបញ្ហានឹងទាំងអស់គ្នាជាពិសេសគឺសិក្តីផ្ដាំអឺលោកគ្រូចង់សួរដែរថាបងប្អូនអ្នកសិក្សាយើងជាទូទៅធ្វើសិក្តីផ្ដាំបានប្រមាណនាទីហើយមានអ្នកធ្វើត្រឹម5នាទីអីហើយលំនាំបញ្ហាចំនួនបញ្ហាហើយនឹងចំណោតបញ្ហាងាយចង់កម្មវិធីចាប់វាន់អញ្ចឹងអឺលំនាំចំនួនចំណោតលោកគ្រូឥឡូវលោកគ្រូសួរធើតេសបងប្អូនសិន តើជាទូទៅយើងសរសេរប្រហែលប៉ុន្មាននាទីហើយអាហ្នឹងណាអឺតេតងជាមួយសិក្ដីផ្ដាំហ្នឹងយើងសរសេរប្រហែលនាទីហើយលោកគ្រូចង់ដឹងដោយសារតែខ្លាចលោកលោកគ្រូអាចផ្ដាល់ជាមតិយោបល់ខ្លះខ្លះដល់បងប្អូនយើងដើម្បីសរសេរកាន់តែលឿនមានសំណេរខ្លះឬក៏ប្រធានបែបខ្លះគូយើងធ្វើលឿនណាបងប្អូនយើងអឺជាទូទៅនៅក្នុងសិក្ដីផ្ដាំហ្នឹងច្នៃពេល តើចន្លោះពី2ទៅ5នាទីហ្នឹងគឺល្អហើយឲ្យតែយើងអាចធ្វើបានពី2ទៅ5នាទីបើឥឡូវលោកគ្រូចង់ដឹងបងប្អូនយើងបន្តិចមើលថាតើបងប្អូនយើងច្នៃពេលប្រហែលនៅក្នុងការធ្វើសិក្ដីផ្ដាមហើយបជាជូនលោកគ្រូថ្ងៃហ្នឹងលោកគ្រូ Live ther ម៉ោង9ឯណាបងប្អូនយើងអូអូនហ្នឹងគាត់ថា5នាទី set ថា7នាទីអឺហើយសំណួរអូន អូនខាងស្វ័យរៀងហ្នឹងគាត់ថាធ្វើមិនចេះសរសេរលំនាំបញ្ហាអរគុណតិចទៀតគ្រូបកស្ស្រាយជូនអឺបន្តទៀតហ្នឹងហើយអ្នកអ្នកនិយាយតេតងជាមួយនឹងម៉ោងហ្នឹងចាំលោកគ្រូនិយាយចុងក្រោយហ្នឹងតេតងថាឡាយម៉ោងម្បានមើលអ៊ុនសុផាលីហួរគាត់សរសេរចន្លោះពី7ទៅ8នាទីហើយចន្ទាធ្វើមិនសរសេរលំនាំបញ្ហាឲ្យឡយឡយទៀតផ្លាច់ឲ្យតេតាញទៀត ផ្លាច់ឲ្យតាកតេងតោះសួរពូញញពូញញក៏បកកាយរឿងហ្នឹងហមហើយ HGT អ HGG ក៏ថានិយាយឲ្យត្រង់ខ្ញុំមិនមានគំនិតសោះលោកគ្រូអតេតតួមួយបកសាយប្រធានណាលោកគ្រូប្រធានការសិក្សាសហសិលអគុណអូនលោកគ្រូនឹងក៏ប្រធាននេះទុកប៉ុណ្ណឹងឯនេះលោកគ្រូនិយាយរឿងនេះសិនណានិយាយរឿងដំណាំបញ្ហាសិនអូមានបងប្អូនយើងសរសេរ5នាទី10នាទីអូនសុគេរិត 27នាទីអ៊ំអូនច័ន្ទវឌ្ឍនាគាត់ថាក្បាច់តលច្រករបស់លោកគ្រូម្ដងមកកាលឯងមានអីអរចេះអញ្ចឹងអូនចាំហ្មងក្បាច់តលច្រកហ្នឹងគឺថាលោកគ្រូបរៀនប្រហែលជនន់នេះមានប្រសិទ្ធភាពណាស់អឺតាកតងជាមួយច័ន្ទថាគាត់សួរគាត់ថាគាត់ចង់ដឹងអំពីពាក្យផ្លាយផ្លាយសរសេរនៅក្នុងសំនែនៅក្នុងសំនែទាំងមូលណាអរគុណឥឡូវនេះមានបងប្អូនយើងសរសេរចន្លោះពី5ទៅអឺ 15នាទីតកដងជាមួយនឹងលំនាំបញ្ហាអញ្ចឹងអឺសម្រាប់លោកគ្រូប្អូនអ្នកសិក្សាសម្រាប់លោកគ្រូប្អូនជាបត់ពិសោធន៍ការគ្រូនៅរៀនដូចគ្នាចន្លោះពី5ទៅ10នាទីដែរក៏ប៉ុន្តែក្រោយពីលោកគ្រូបានសិក្សាអំពីវិធីសាស្ត្រសរសេរលំនាំបញ្ហាហ្នឹងទៅឲ្យលោកគ្រូបានបង្រៀនប្អូនប្អូនសិស្សានុសិស្សឲ្យសរសេរប្រើពេលត្រឹមតែ2នាទីដល់5នាទីយ៉ាងយូរ5នាទីគឺថា អឺសិក្ដីផ្ដាមនឹងយើងសរសេរហើយនៅពេលដែលលោកគ្រូបង្រៀនទៅឃើញថាមានប្រសិទ្ធភាពពួកគាត់អាចសរសេរបានពីព្រោះមានអ្នកមករៀនជាមួយលោកគ្រូផ្ទាល់ដែរអញ្ចឹងណាមានអ្នកមករៀនមួយគ្រូផ្ទាល់ដែរអញ្ចឹងវិធីសាស្ត្រនៃការសរសេរលំនាំបញ្ហាឲ្យបានល្អឲ្យបានលឿនហើយឲ្យត្រូវបងប្អូនអ្នកសិក្សាយើងអញ្ចឹងពេលមានបញ្ហាច្រើនអ្វីដែលសំខាន់បងប្អូនយើងគឺតេតងជាមួយនឹង ការយល់ប្រធានការយល់ប្រធានហើយបងប្អូនយើងត្រូវស្គាល់ពាក្យកុនលឹះពាក្យកុនលឹះនឹងមានន័យថាតើប្រធាននឹងគេចង់ឲ្យយើងនិយាយពាក្យណាមួយអញ្ចឹងណាបងប្អូនយើងលោកគ្រូឧទាហរណ៍ថាបងប្អូនយើងលើកថាជីវិតគឺជាការតស៊ូអញ្ចឹងប្រធានបែបនេះយើងឃើញថាពាក្យកុនលឹះគឺទាក់ទងជាមួយនឹងតស៊ូឬក៏ការតស៊ូអញ្ចឹង មានន័យថាបើសិនជាយើងដឹងពាក្យកੁੰលឹះហើយយើងយកអត្តន័យនៅក្នុងពាក្យកੁੰលឹះនឹងខ្លះទៅសរសេរនៅក្នុងលំនាំបញ្ហាតែមកអឺមួយទៀតវិធីដែលយើងអាចទៅសរសេរបានល្អតេកតងជាមួយលំនាំបញ្ហាយើងដឹងហើយលោកគ្រូអ្នកគ្រូគាត់ច្រើនប្រាប់ថាឲ្យយើងសរសេរនឹង trimethyl ឲ្យវាតេកតងជាមួយនឹងប្រធានអញ្ចឹងវិធីដែលយើងសរសេរអាចតេកតងមួយប្រធានណាបងប្អូនអ្នកសិក្សាយើងគឺ យើងយកអត្តន័យនៅក្នុងប្រធាននឹងទៅសរសេរឬក៏ថាអត្តន័យដែលពាក់ព័ន្ធជាមួយនឹងប្រធានលោកគូឧបមាថាគេនិយាយអំពីជីវិតគឺជាការតស៊ូអញ្ចឹងយើងត្រូវតែនិយាយបញ្ហាជីវិតឬក៏ភាពលំបាកនៅក្នុងជីវិតទៅក្នុងលំនាំបញ្ហារបស់យើងអាហ្នឹងមួយទៅមួយទៀតបើសិនជាតែងសេចក្តីនឹងគេនិយាយអំពីអសសិលលោកគូឧបមាថាគេនិយាយថាអសសិលគឺជាកញ្ចក់ឆ្លុះបញ្ចាំងសង្គម អញ្ចឹងដើម្បីឲ្យយើងងាយស្រួលនៅក្នុងការសរសេរប្រធានបែបអសអសិលគឺយើងត្រូវតែយកពាក្យប៉ុនជាមួយនឹងមុខងាររបស់អសអសិលមកសរសេរទៅនេះមួយជាវិធីមួយល្អបងប្អូនយើងលោកគ្រូក៏ធ្លាប់ប្រើហើយនឹងអឺសិស្សសិស្សរបស់លោកគ្រូនឹងក៏ធ្លាប់ប្រើដែរឲ្យមានប្រសិទ្ធភាពចង់និយាយថាបើសិនជាប្រធាននឹងជាប្រធានអសអសិលអញ្ចឹងនៅក្នុងលំនាំបញ្ហា យើងត្រូវសរសេរពពាន់ជាមួយនឹងមុខងារបស់អសធម្មសិលគូឧបមាថាគេនិយាយថាអសធម្មសិលគឺជាកញ្ចក់ច្រោះបញ្ចាំងសង្គមអញ្ចឹងយើងដឹងថាពាក្យថាឆ្លោះបញ្ចាំងគឺសំដៅទៅលើត Tatha ឬក៏ត Tatha ភាពអញ្ចឹងមុខងារបស់អសធម្មសិលយើងដឹងហើយថាមានអីខ្លះមានមុខងាពុទ្ធិមានមុខងាអបរំមានមុខងាត Tatha មានមុខងាសព្វភ័ណ្ឌអញ្ចឹងឲ្យតែប្រធានតេតងជាមួយនឹងអសធម្មសិលយើងទាញ ឬក៏លើកយកតេតតងជាមួយនឹងមុខងារអសអសិលនឹងមកគឺរសេតទៅវាពាក់ពាន់គ្នាហើយវាត្រូវហើយវាលឿនទៀតផងប៉ុន្តែយើងត្រូវដឹងលក្ខណៈដែរបើប្រធាននឹងគេនិយាយអំពីអបរំអញ្ចឹងមុខងារអសអសិលយើងត្រូវដោតសំខាន់ទៅលើអបរំបើប្រធាននឹងគេនិយាយថាងអសអសិលបានផ្ដាល់ចំណេះដឹងដល់អ្នកអានអញ្ចឹងយើងត្រូវធ្វើលំនាំបញ្ហាដោយដកមុខងារអសមុខងារអសអសិលនៅត្រង់ចំណុចអឺចំណេះដឹងនឹងឯង អើបើសិនជាគេនិយាយថាអសសិលគឺផ្ដាល់តម្លៃសោភ័ណ្ឌដល់អ្នកអានអញ្ចឹងលំនាំបញ្ហារបស់យើងយើងលើកយកមុខងារអសសិលមកដាក់ដែរក៏ប៉ុន្តែយើងត្រូវតែនិយាយតក្កជាមួយនឹងមុខងារសោភ័ណ្ឌនោះអញ្ចឹងហើយបានដាក់ទៅវាវាស៊ីគ្នាអញ្ចឹងណាឥឡូវអឺលោកគ្រូនិយាយប៉ុណ្្នឹងសិនលោកគ្រូសូមមើសំណួរសិនណាបងប្អូនអញ្ចឹងលោកគ្រូសូមមើសំណួរសិនហើយថ្ងៃនេះជាថ្ងៃទី1បងប្អូនយើងមើលច្រើនក្រាន់បា អោមធនៈយើងហ្នឹងគឺថាប្រហែលជាជាង40ညដែរឥឡូវលោកគ្រូសូមមើលបងប្អូនយើងសិនណាអូកញ្ញាប្អូនម្ចាស់សុគិរិទ្ធអឺលោកគ្រូខ្ញុំសូម Facebook អូ Facebook លោកគ្រូនេះបងប្អូនយើង Facebook លោកគ្រូឈ្មោះយិនសំណាងណាគ្រូដាក់នៅលើអេក្រង់ហ្នឹងប៉ុន្តែបងប្អូន follow ទៅព្រោះលោកគ្រូ friend ពេញហើយ អើតេតងជាមួយនឹងគណិតសំខាន់លោកគ្រូចាំលោកគ្រូនិយាយចុងកម្មវិធីបន្តិចចុះណាប៉ុន្តែថ្ងៃនេះលោកគ្រូនិយាយតែរឿងពាក្យពនជាមួយនឹងសេចក្តីបដាបន្តិចសិនហើយចាំស្អែកស្អែកអីទៅចាំយើងនិយាយបន្តទៀតរឿងគណិតសំខាន់ឬក៏ការបកស្រាយប្រធានអើតេតងជាមួយនឹងបងប្អូនយើងថាលោកគ្រូតែងសេចក្តីអត្ថាធិប្បាយអាចបំបែកទៅជាបົດចម្រៀងបានអត់ អើចិទុទៅប័តចម្រៀងគឺយកកំណាបទៅធ្វើណាបងអូនប័តចម្រៀងគឺយកកំណាបទៅធ្វើហើយមួយទៀតអឺលោកគ្រូចូលចិត្តអឺចូលចិត្តលោកគ្រូបងរៀនវិញ្ញាសាឌីប្លូមអឺហ្នឹងហើយលោកគ្រូនឹងព្យាយាមអូនទាំងវិញ្ញាសាឌីប្លូមនឹងបាក់ដប់ប្រឡងគ្រូក្របខ័ណ្ឌឯហ្នឹងលោកគ្រូនឹងព្យាយាមស្រាវជ្រាវឯកសារមកបង្ហាញណាបន្តទៀតលោកគ្រូចង់ឲ្យលោកគ្រូជួយបកស្រាយកំណត់សំខាន់ទី1កំណត់សំខាន់ទី2អត់សូវយល់ឥឡូវ អឺលោកគ្រូទីទីលោកឃុំជ័យដែរដោយសារមានអ្នកសួរតេតងជាមួយនឹងការបំបៃកំណត់មានអ្នកសួរតេតងជាមួយនឹងកំណត់សំខាន់ច្រើនលោកគ្រូសូមអានសំណួរអស់ចាំលោកគ្រូឆ្លើយណាអឺតេតងជាមួយនឹងបងប្អូនយើងសួរថាលោកគ្រូជួយបង្រៀន IT ឲ្យខ្ញុំផងអូនជ័យត្រង់លោកគ្រូអត់មានឯកទេសខាង IT ទេឯកទេសរបស់លោកគ្រូការទៅរៀនគឺគ្រូយកខាងផ្នែកអសរសាស្ត្រខ្មែរនិងអង់គ្លេសអរគុណអូនបានសំណុំពរបន្ថែមលោកគ្រូអត់ចេះទេ IT យក ទំនាក់ទំនងជាមួយនឹង HGG ក៏ថាដោយសារតែខ្ញុំឈប់រៀនតាំងពីប្រឡងទី9ហើយខ្វះខាតតែដោយសារស្រឡាញ់បានចោះឈ្មោះបំពេញវិជាអត់បានរៀន3ឆ្នាំអឺនិយាយរួមទៅបំពេញវិជាក៏ដោយសង្គមស្វ័យរិទ្ធិនឹងក៏ដោយហើយបងប្អូនយើងរៀនពេញសិតក៏ដោយឲ្យថាដាក់បានហើយយើងនាំគ្នាប្រឹងប្រែងទៅ ឥឡូវលោកគ្រូសូមផ្ដល់យោបល់តេតតងជាមួយនឹងគុណលក្ខខណ្ឌសំខាន់និយាយនៅវីដេអូនឹងម្ងទៅប្រពុបងប្អូនយើងកំពុងតែអង្គុយមើលណាដោយសារដោយសារតែបងប្អូនយើងកំពុងតែអង្គុយមើលច្រើនឥឡូវនឹងចូលចិត្ត50នាទីហើយអញ្ចឹងលោកគ្រូអូឥឡូវ50នាទីល្មមឥឡូវលោកគ្រូនិយាយរឿងនឹងឲ្យស្ដាប់តែម្ងទៅមានបងប្អូនយើងសួរតេតតងជាមួយនឹងការពង្រឹងគុណលក្ខខណ្ឌសំខាន់ តើតងជាមួយនឹងអីកេកំណត់សំខាន់ទី1ទី2ទី3នឹងអត់យល់ជាដំបូងយើងត្រូវដឹងថាកំណត់សំខាន់គឺនៅត្រង់ចំណុចបកស្រាយប្រធានមិនថាតើតែផ្សេងໃດនឹងប្រធានបែបពញ្ញុលបែបវិភាសាឬប្រៀបធៀបអីទេកណ្ណាគេនិយាយកំណត់សំខាន់គឺជាកំណត់ដែលយើងសរសេរនៅត្រង់ចំណុចបកស្រាយប្រធានអញ្ចឹងនៅពេលដែលយើងសរសេរបកស្រាយប្រធាន ដើម្បីឲ្យល្អហើយបានបន្ទុកពេញឬក៏បន្ទុកល្អបន្ទុកនេះគ្រូសូមរំលឹកបន្តិចដែរថានៅត្រង់ចំណុចបកស្រាយប្រធានឬក៏ត្រង់ចំណុចកំណត់សំខាន់ហ្នឹងណាបងប្អូនអ្នកសិក្សាយើងបន្ទុកសម្រាប់ថ្នាក់អសង្គមអាចបាន75បន្ទុកហើយបើថ្នាក់វិទ្យាសាស្ត្រអាចបាន50បន្ទុកអាត្រង់ចំណុចបកស្រាយប្រធានហ្នឹង អញ្ចឹងនៅក្នុងការបកស្រាយប្រធានអឲ្យល្អឬក៏ការធ្វើគណិតសំខាន់នឹងអឲ្យល្អគឺយើងត្រូវចេះរៀបចំគណិតទៅតាមលំដាប់លំដោយឥឡូវលោកគ្រូឧបមាប្រធានចាស់របស់យើងថាអសសិលជាកញ្ចក់ឆ្លុះសង្គមអញ្ចឹងណាគេថាអសសិលជាកញ្ចក់ឆ្លុះសង្គមអញ្ចឹងគណិតសំខាន់ឬក៏ការបកស្រាយប្រធានគឺបងប្អូនអ្នកសិក្សាយើងត្រូវរៀបចំគណិត តាតុងជាមួយនឹងពាក្យថាអសសិលជាកញ្ចក់ឆ្លុះសង្គមវាឆ្លុះសង្គមនឹងឆ្លុះឲ្យឃើញអំពីអីនេះអាហ្នឹងចាប់ចាប់តាមរੋកំណត់ដែរយើងត្រូវគិតថាបើវាឆ្លុះសង្គមអសសិលដែលយើងអានទៅវាឆ្លុះអំពីអីហើយវាឲ្យយើងហ្នឹងបានដឹងអំពីអីលោកគ្រូឧបមាថាគេថាអសសិលគឺគឺជាកញ្ចក់ឆ្លុះសង្គមអធិស្ឋានផងលោកគ្រូនិយាយទៅជាប់មាត់ដកតាត់ហ្មងអញ្ចឹងទី1យើងឃើញថាឆ្លុះអំពីអី អំពីជីវភាពរបស់នៅរបស់ប្រជាជនអទី2ឆ្លោះអំពីអពីនៃបពធរជំនាញតម្លប់ទី3ឆ្លោះអំពីរបបសង្គមឬក៏ការដឹកនាំសង្គមឥឡូវយើងនិយាយតែ3នឹងបានហើយយើងនិយាយតែ3នឹងសិនអញ្ចឹងណាបងប្អូនអ្នកសិក្សាយើងនិយាយតែ3នឹងសិនអញ្ចឹងនៅពេលដែលនៅពេលដែលយើងរៀបចំ3អញ្ចឹងណា ទី1និយាយអំពីការរស់នៅរបស់ប្រជាជនទី2និយាយអំពីទំនៀមទម្លាប់ហើយទី3និយាយអំពីការដឹកនាំប្រទេសឬក៏របបសង្គមយើងបាន3គណនិតនឹងហើយយើងចាប់ដាក់ម្យកទៅសរសេរនៅពេលដែលយើងយកទៅសរសេរយើងអធិប្បាយគ្រូរាប់3ចំណុចមិននឹងហើយគេហៅថា3គុណិតសំខាន់ប៉ុន្តែមិនមែនໃຄក៏តតតអញ្ចឹងឯងអញ្ចឹងណាអញ្ចឹងទី1ឧទាហរណ៍យើងនិយាយអំពីការរស់នៅរបស់ប្រជាជនមនុស្សសម័យណុង ប្រកបមុខរបរអីរស់ស៊ីមិនខ្លះការរស់នៅផ្ទះសម្បែងយើងរៀបរាប់ទៅតាមរឿងដែលយើងបានអានអញ្ចឹងយើងយើងសរសេរវាបាន២៣៤៥បន្តតអីមកអាហ្នឹងគេហៅថាគុណនឹកសំខាន់ណាស់ហើយយើងអธิบายពាក់ព័ន្ធជាមួយនឹងការរស់នៅទៅយើងថើអញ្ចឹងតែងសិកដីរបស់យើងគឺអត់បែកទឹកលុយទេអត់បែកបន្ទុកទេពីព្រោះគុណនឹកសំខាន់ទីមួយយើងបានកំណត់ហើយថាយើងសរសេរអំពីការរស់នៅរបស់ប្រជាជន អ <mí> ញ្ចឹងណាអញ្ចឹងដល់ពេលរឿងដែលយើងលើកយកមកបង្ហាញយើងត្រូវយករឿងណាដែលនិយាយអំពីការរស់នៅរបស់ប្រជាជនឧបមាថារឿងព្រះអាទិត្យថ្មីរះលើផែនដីចាស់និយាយអំពីជីវភាពសំរឿងភូមិតរិឆាននិយាយអំពីការរស់នៅយ៉ាងលំបាករបស់ប្រជាជនក្រោមនឹមអណានិគមនយមបារាំងឧបមាថាពីររឿងនឹងសិនចាស់អញ្ចឹងណាដល់ពេលយើងជប់អាពីររឿងនឹង យើងចាប់ដើមចូលដល់គុណិតសំខាន់ថ្មីទី2ដែលនាយកអំពីទំនៀមទម្លាប់ឧបមាថាយើងចាប់ដើមអញ្ចឹងតាមរយៈអសិលធ្វើឲ្យយើងដឹងទំនៀមទម្លាប់ដឹងអំពីប្រពៃណីដឹងអំពីសាសនាដូចជារឿងទុំទៀវបង្ហាញថាខ្មែរនៅពេលនោះកាន់ពុទ្ធសាសនាដូចជារឿងទុំទៀវតដាលបង្ហាញអំពីទំនៀមទម្លាប់អឺការគ្រប់គ្រងកូនស្រី នៅក្នុងសម័យលងវេចមានន័យថាកូនត្រូវគោរពតាមឪពុកម្តាយជាដើមដូចគ្នាយើងឃើញថាប្រពីនៃទំនៀមទម្លាប់នៅក្នុងអីរឿងភូមិតេរឆានតដាលហ្នឹងក៏យើងអាចលើកមកបានដែរប៉ុន្តែយើងលើកយកចំណុចដូចខុសអំពីឧទាហរណ៍ទី1ណោះអញ្ចឹងយើងឃើញថាមួយផ្លេតហ្នឹងយើងលើកបានឧទាហរណ៍ដល់ទៅ4ចំណុចហើយហើយអត់ជាន់គ្នាទៀតអញ្ចឹងណាអត់ជាន់គ្នាទេមានន័យថាព្រោះយើងចាច់ដាច់ហើយអឺ គំនិតសំខាន់ទី1យើងនិយាយអំពីការរនៅយើងនិយាយឲ្យស្អាតហើយស្អាតច្អន់ហើយយើងចាប់តាមនយោបាយទី2ពាក់ព័ន្ធជាមួយនឹងជំនឿសាសនាទម្លាប់ទម្លាប់អំពីនៃយើងនិយាយឲ្យនឹងឲ្យអស់ឧទាហរណ៍ឲ្យស្អាតមក2 3រឿងអីទៅបន្ទាប់មកបានយើងនិយាយចុងក្រោយគឺទាក់ទងជាមួយនឹងប្រព័ន្ធដឹកនាំសង្គមឬក៏របបនយោបាយហើយឧទាហរណ៍ថាឥឡូវយើងនិយាយថាទៅតាមរីអសោសសិល បានច្របបញ្ចាំងបានបង្ហាញឲ្យយើងឃើញអំពីរបបអឺសង្គមផ្ដាច់ការឧទាហរណ៍រឿងទុំទាវគេណាតាំងពីលើដល់កາງផ្ដាច់ការដូចជាអឺស្ដេចត្រាញ់អញ្ចឹងគេណាមើលងួនអរជូនឯហ្នឹងមកពុជមកពងគេហ្នឹងគឺថាអាងអំណាចផ្ដាច់ការអតាមរយៈរឿងហ្នឹងគឺយើងអាចឃើញអញ្ចឹងស្របតែនៅក្នុងសម័យកាលរឿងតេជោយតគេណាគឺគ្រប់គ្រងដោយស្ដាច់ដូចគ្នាហ្នឹងគឺសភាពមួយថា សម័យនោះគឺដាច់ការទៅតាមរយៈរបបនយោបាយនេះទៀតនៅក្នុងប្រវត្តិសាស្ត្រឲ្យជាសម័យសង្គមរះនិយមណែគ្រប់គ្រងដោយព្រះបាទព្រះបរមរតនព្រះបរមរតនកោតសេះអនុអីចឹងទៅអញ្ចឹងទៅនេះបងប្អូនអ្នកសិក្សាយើងស្ដាប់ទៅបើសិនជាបានស្ដាប់លោកគ្រូហោហែមកមិញនឹងឃើញថារឿង៣ដែលលោកគ្រូនិយាយមិញណាដាច់ពីគ្នាហ្មងអានឹងគេហៅថាកំណត់សំខាន់ទី1ទី2 ទី3អញ្ចឹងណាទី1ទី2ទី3គេនិយាយថាអសសិលជាកញ្ចក់ឆ្លុះបញ្ចាំងសង្គមអញ្ចឹងទី1យើងនិយាយពាក់ព័ន្ធជាមួយនឹងអឺការរសនៅរបស់ប្រជាជនទី2យើងនិយាយអំពីទំនៀមទម្លាប់ប្រពៃណីហើយទី3យើងនិយាយរបបសង្គមឬក៏របបនយោបាយអញ្ចឹងយើងកំណត់ទាំង3មកហើយយើងសរសេរទាំង3ហ្នឹងទៅអត់ចលោកច្រឡំគ្នាទេហើយលោកគ្រូបាចេះដែរបងប្អូនយើងអញ្ចឹងអ្នកសរសេរតាំងសេចក្តីភេទច្រើន គឺផ្លេចផ្លេចខ្លួនជាពិសេសអ្នកដែលរៀននៅថ្នាក់អនុវិទ្យាល័យនិងវិទ្យាល័យយើងសរសេរយូយូទៅមិនចេះតែយូទៅសរសេរបានច្រើនតាមពិតណាសរសេរបានច្រើនប៉ុណ្ណាច្រើនខ្លះជ្រំដ ael មែនទេអ្នកខ្លះវិញសរសេរបានតិចហ្នឹងអត់ឃើញសរសេរសរសេរអស់សេចក្តីទៅបាត់ហូចមានបងប្អូនយើងខ្លះលោកគ្រូឡប់ញ៉ៃហីបងប្អូនយើងខ្លះសរសេរសរសេរអាលើករឿងមកឧទាហរណ៍ ដោយសង្ខេបរឿងហោហែប្រជាចក្រភិធអត់ស៊ីជំរឿយហើយអត់ចាំឲ្យដូចគេចង់បានអញ្ចឹងបញ្ហានៅត្រង់នឹងនៅត្រង់អត់ចេះរៀបចំគុណភាពសំខាន់នឹងឬនៅត្រង់អត់ចេះបកស្រាយប្រធាននឹងហើយអាកន្លែងនឹងធ្លាក់ឬជាប់កន្លលើអានឹងដែរបងប្អូនយើងប្រជាជនអញ្ចឹងធ្លាក់ឬជាប់នៅលើអាកដាលនឹងដែរពីព្រោះឧទាហរណ៍សតនៈវិទ្យាសាស្ត្របន្ទុកពេញតែ75បន្ទុកទេ ហើយហៅកន្លែងបកស្ស្រាយប្រធាននឹងវា50បន្ទុកបាក់ហ្នឹងហើយបើយើងគេទៀមទេគណនីសំខាន់3ឧបមាហិងគេទៀមទេគណនីសំខាន់3ហើយយើងដសេបានបន្តិចមកកញ្ញាហ្នឹងហើយបើសិនជីតត្រូវឬក៏បានបន្ទុកខ្លះអ្នកខ្លះអត់ចេះបកស្ស្រាយប្រធានចេញមកខុសបន្ទុក50ហ្នឹងគឺខ្វែងចោលបាត់ហើយដល់ពេលអញ្ចឹងសល់បន្ទុក25ទៀតធ្លាក់ខ្មែរបដោយមួយទៀតធនៈសង្គមធនៈសង្គមបន្ទុកពេញគឺ125មែនទេ ហើយបងប្អូនផ្នែកសង្គមប្រឹងប្រែងមែនតែនត្រាក់សង្គមគឺធ្មិចខ្មែរបានជាប់និទេសសេឡើងតទៅសង្ឃឹមហො้ยផ្នែកសង្គមមកពីព្រោះថាបន្ទុក125ហើយបន្ទុកជាប់តែ200ជាងហ្នឹងបើសិនយើងបានខ្មែរត្រឹមតែ100បន្ទុកហើយមកវិជាសិលធុពលរដ្ឋភូមិប្រវត្តិអីផ្សេងប្រមាណ3 4មុខទៀតហ្នឹងយើងអត់និយាយគណិតចូលឯមុខវិជាសង្គមរបស់យើងហ្នឹងជាប់តែ50 50%ហ្នឹងអ្នកប្រឡងខ្មែរខាងបំពេញវិជាឬក៏ខាងសង្គមណាប្រឡងជាប់ហើយ ត្រីលោកកូនបច្ចៈមិនឯលោកកូនបច្ចៈថាអឺពាក្យព័នជាមួយនឹងកលាញ់បោកស្នៃប្រធានពាក្យព័នជាមួយនឹងគុណិតសំខាន់នឹងគឺពទុពេញឬក៏ពទុច្រានវាអាចធ្វើយើងចាប់ឆ្លាក់បានអញ្ចឹងដើម្បីតែងសេចក្តីឲ្យល្អបងប្អូនត្រូវចេះរៀបចំគុណិតសំខាន់ដើម្បីតែងសេចក្តីកុំងវែងផ្លូវពេលដែលយើងសរសេរយើងត្រូវដឹងថាខ្ញុំកំពុងតែសរសេរគុណិតទី1និយាយតែរឿងទី1បានហើយ អត់ទេហោក៏ពាក់ព័ន្ធតែអាទី1ដែរអាទៅដល់អាទី2នៅពេលដែលយើងសរសេរអាទី2យើងចាំបាច់ត្រូវតែគិតតែអារឿងទី2ហ៎អារឿងទី1កុំឲ្យប៉ះពាល់ហើយអារឿងទី3ដែលយើងគិតដូចស្នាច់ក៏កុំឲ្យប៉ះពាល់ដែរអញ្ចឹងណានៅពេលដែលយើងសរសេរអាទី2ចប់យើងចូលដល់អាទី3សរសេរអាទី3យើងត្រូវដឹងដែរអាទី1អាទី2ញ៉ាំពីអីអញ្ចឹងនៅពេលដែលសរសេរអាទី3យើងត្រូវសរសេរកុំឲ្យជាន់អាទី1ទី2 កាន់ណាយើងធ្វើបានប្រ ப்ப ណ្្នឹងតែងសេចក្តីរបស់យើងឈប់ជាន់សេចក្តីគ្នាហើយសរសេរច្រើនប្រ ப்ப ណ្្នាកន្លែងជាន់គ្នាដែរគូឧទាហរណ៍ថាកំណត់សំខាន់យើងលើកមកតែ3មែនប៉ុន្តែបើឧទាហរណ៍យើងពង្រេតមកកំណត់សំខាន់ទី1យើងឧទាហរណ៍3រឿងឧទាហរណ៍កំណត់សំខាន់ទី2ឧទាហរណ៍3រឿងឬក៏3ចំណុចកំណត់សំខាន់ទី3ឧទាហរណ៍3រឿងឬក៏3ចំណុចអញ្ចឹងយើងរាប់ត្រុសត្រុសគាត់តែឧទាហរណ៍យើងបានប្រមាណហើយ3 ទាំងអស់9គឺនេះអានឹងយើងអត់តន់រាប់ឧទាហរណ៍នៅក្នុងសង្គមអត់តន់រាប់ឧទាហរណ៍នៅក្នុងប្រវត្តិសាស្ត្រមកបជាផងបើសិនជាយើងបញ្ចូលទាំងសង្គមបញ្ចូលទាំងប្រវត្តិសាស្ត្រមកឧទាហរណ៍នឹងបានច្បាស់អញ្ចឹងណាបងប្អូនយើងនឹងបានច្បាស់ហើយអត់ជွမ်းសេចក្តីនេះទេប៉ុន្តែនៅពេលដែលបងប្អូនយើងចេះសរសេរទៅឬក៏កំណត់កាន់តេសទូលំទូលាយប្រយ័ត្នភ្លេចខ្លួនរឿងមួយគឺការ អឺសរសេរតើគឺផ្លិចគ្រុបពេលវេលាសំខាន់ណាស់គ្រុបម៉ោងចឹងបានលោកគ្រូសួរពីដើមទីមិញថាអឺបងប្អូនយើងនឹងសរសេរលំនាំបញ្ហាប្រមាណនាទីដោយសារអីយើងត្រូវដឹងគេឲ្យពេលយើងប្រហែល90នាទីក៏ដោយគេឲ្យពេលយើង1ម៉ោងកន្លះឬ1ម៉ោងក៏ដោយតាំងសិក្ដីយើងនៅតែអាចសរសេរចប់ឲ្យតែយើងសរសេរហើយយើងគិតដឹងថាសិក្ដីផ្ដាមយើងគួរសរសេរប៉ុន្មាននាទី ហ in ើយទូសេចក្តីសរសេរប៉ុន្មាននាទីហើយនឹងសេចក្តីបញ្ចប់សរសេរប៉ុន្មាននាទី completely លីលោកពេលវេលានឹងឲ្យបានល្អអញ្ចឹងអរគុណសំណួរតេតងជាមួយនឹងការធ្វើកំណត់សំខាន់ឬក៏ការសរសេរកំឲ្យចន់សេចក្តីលោកគ្រូសុំជួនប៉ុណ្ណឹងស្ិនឥឡូវលោកគ្រូសុំមើលសំណួរទៅក្រោមទៀតអឺតេតងជាមួយនឹងអឺសម្បូមៃក៏ថាកាត់បដិកម្មរោគកំណត់មិនឃើញទេ អឺតាកទងជាមួយនឹងការការ love គាត់ថាលោកគ្រូអាចបញ្យល់ការប្រោសញ្ញាក្នុងការតែងសេចក្តីបានទេអឺតាកទងជាមួយនឹងអឺសញ្ញាជាទូទៅយើងប្រើអត់សូវច្រើនទេសញ្ញាប្រើតាផន្តរៈសញ្ញាដាក់នៅក្នុងចំណូលបញ្ហាហើយនិងពាកសម្ដីរបស់ទូអង្គឬក៏ដកស្រង់ពីរឿងហើយនិងសញ្ញាសួរសញ្ញាខណ្ឌ ហើយដូចលាក់អីចឹងបើថាมันគួរសំទេឬក៏มันច្បាស់កំបើល្អជាងអូអរគុណនោះអរគុណអេជីធីអេជីជីគាត់ថាឆានទឹកសិនទៅមកឲ្យជីកដាក់មួយសិនឃើញថាអរគុណណាស់ដែលបានរំលឹកទាក់ទងជាមួយនឹង Net Gaming គាត់សួរថាតាំងសេចក្តីដកឃ្លាខុសអត់លោកគ្រូមើលគាត់សួរថាតាំងសេចក្តីអត់ដកឃ្លាខុសអត់អូគាត់សួរ អឺតាំងសេចក្តីអត់ដកឃ្លាក៏អត់អូនជិះតេតងជាមួយនឹងដំណក់ឃ្លាដំណក់ឃ្លាឬក៏ការដកឃ្លាហ្នឹងយើងត្រូវដកដកហ្នឹងគឺថាដកឲ្យវាចំកោដៅពីព្រោះសំឡេងជិះបើសិនជាបងប្អូនយើងបានឃើញតេតងជាមួយនឹងរបាស់តេតងមួយប្រយោគថាប្រយោគខ្មែរយើងវាមានរបាស់ក្រងរបាស់តូលរបាស់ផ្សំរបាស់ក្រងផ្សំវាមាន4 អញ្ចឹងបើសិនជាយើងចេះអាប្រយោគ៤ហ្នឹងយើងនឹងដឹងថាកន្លែងណាគូដកឃ្លាកន្លែងណាគូខណ្ឌកន្លែងណាគូសញ្ញាសូឬក៏បាក់អផនដរពីព្រោះអីអរលោកគ្រូឃើញតែងសិកដីខ្លះនិយាយមិនបើសិនជាលោកគ្រូកែហាងតឹងបន្តិចតែងសិកដីខ្លះបងប្អូនយើងទៅសេអត់ដឹងថាប្រយោគអីលោកគ្រូឃើញអ្នកខ្លះទៅសេលេង7 8ជួរអីខណ្ឌមួយអីចឹងណាអាហ្នឹងអត់អត់ត្រូវទេតាមពិតហ៎ហើយបើសិនជាយើងអានណា ជាតູ້ទៅអានដកកន្លែងខណ្ឌឬកន្លែងដកឃ្លាគឺគឺដកទាំងហើមហើយបើសិនយើងរសេះអត់ដកឃ្លាហើយយើងរសេះច្រើដល់ទៅ5 6ជួរអានដាច់ទាំងហើមងាប់អានេះនិយាយលេងដូចនិយាយមែនអញ្ចឹងអូនក៏សួរថាអត់ដកឃ្លាបានអត់ចំឡោះដកឃ្លាថាអត់បានទេយើងដកឃ្លាប៉ុន្តែដកកន្លែងឯគូដកអញ្ចឹងណាហើយប្រយោគព្យាយាមកុំវែងពេកបងប្អូនយើងណាប្រយោគអូនជឿលោកគ្រូព្យាយាមកុំវែងពេកកាលណាវែងពេកប្រយោគដឹងដឹងតែប្រយោគអីឯង ពបបវចកខ្មែរយើងមានប្រយោគរបស់ខ្មែរយើងមានប៉ុន្តែលោកគ្រូអត់ដឹងថាតាមសាលារដ្ឋលោកគ្រូអ្នកគ្រូផ្ដោតសំខាន់ទៅលើប្រយោគនឹងឲ្យអត់ឯណាលោកគ្រូអត់ដឹងទេប៉ុន្តែសម្រាប់លោកគ្រូផ្តល់អ្នកមករៀនលោកគ្រូនេះគឺលោកគ្រូប្រហែលមកអារឿងសញ្ញារឿងទស័យប្រយោគនឹងអត់អាចឲ្យច្រើនពេកទេអរគុណប៉ុណ្្នឹងហ្នឹងសិនអឺតេតងជាមួយនឹងសម្បូមីគាត់ថាផ្ដើមសេចក្តីរោគនឹកมันឃើញឬក៏រោគនឹកมันចេញ លោកឲ្យយល់ម្ដងទៀតតក្កតងជាមួយនឹងផ្ដាមសីក្តីនេះអូនសំខាន់អូនអានប្រធានអយុលសិនណាអានប្រធានអយុលហើយចាំយើងសរសេរបើប្រធាននឹងនិយាយពាក់ព័ន្ធជាមួយអសោះសល់យើងអាចលើកតក្កតងជាមួយអសោះសល់បន្តិចមកអប្រធាននឹងពាក់ព័ន្ធជាមួយសង្គមយើងអាចនិយាយអំពីសង្គមបន្តិចមកសក្តីផ្ដាមហ្នឹងប្រធាននឹងពាក់ព័ន្ធជាមួយនឹងអការសិក្សាការអប្របម្ចឹងប្រធានយើងអាចលើកតក្កតងជាមួយនឹងការអប្របមក អញ្ចឹងណាហើយវិធីដែលគ្រូឲ្យយោបល់ចុងក្រោយខ្លាច់លោអាចបងអូនមើលទៅអាចរីកកំណត់បានបងអូនសាកល្បងប្រៀបធៀបមើលលំនាំបញ្ហាតាំងសិក្ដីណាឲ្យបានដប់តាំងសិក្ដីអីទៅមិនបាច់អានទាំងអស់ក៏បានដែរយើងយល់អាតាំងសិក្ដីរបស់គេនឹងដប់តាំងសិក្ដីមកយើងមើលហេតុអីបានគេរសេអញ្ចឹងហេតុអីបានជាអឺគេរសេទៅយើងអានទៅដូចវាស៊ីគ្នាម៉េចហេតុអីបានដល់ពេលយើងរសេអានទៅវាដូចអត់តាកទួងគ្នាសោះអីចឹងណា អានឹងសូមម្ចាស់សំណួរជ្រាបតេតងជាមួយនឹងអ៊ំច័ន្ទគាត់ថាឲ្យជួយប្រាប់ពីរបៀបលេខឧទាហរណ៍លេខឧទាហរណ៍យ៉ាងចឹងតែងសិក្ដីឥឡូវសូមឆ្លើយសំណួរតេតងជាមួយនឹងអ៊ំច័ន្ទចឹងហើយឲ្យញៀមពីរបៀបលេខឧទាហរណ៍របៀបលេខឧទាហរណ៍នេះវាមានឧទាហរណ៍បတ်ឧទាហរណ៍បើកឧទាហរណ៍បတ်នឹងចង់និយាយថាតែងសិក្ដីនឹង គេតម្រូវឲ្យយើងលើកយករឿងអីប្រមាណរឿងអញ្ចឹងឧទាហរណ៍ថាគេថាអឺមានពាក្យមួយនៅសម័យលង្វែកថានំមិនធំជាងនាលចោលើកយកឧទាហរណ៍នៅក្នុងរឿងទុំទាវមកបញ្ជាក់អានឹងឧទាហរណ៍ដែរគេថាឧទាហរណ៍បិទហើយអញ្ចឹងយើងត្រូវតែលើកយកតែរឿងទុំទាវបានហើយក៏ប៉ុន្តែបើសិនជាគេគ្រាន់ដាក់ថាមានពាក្យមួយ ដើម្បីគ្រប់គ្រងកូនចៅនៅសម័យបុរាណឬក៏សម័យមុនគេដាក់ថានົມមិនធំជាងនាលចូលបញ្ញុលដោយលើកឧទាហរណ៍នៅក្នុងអសរសិលមកបញ្ជាក់អញ្ចឹងការចេញមកបែបនេះអាចចាត់ទុកថាជាឧទាហរណ៍បាត់ដែរណាបងច័ន្ទឬក៏អ្នកទាំងអស់គ្នាឧទាហរណ៍បាត់ដែរប៉ុន្តែបັດនឹងគេបတ်នៅក្នុងអសរសិលមានន័យថាយើងត្រូវលើកយកឧទាហរណ៍នៅក្នុងអសរសិលនឹងឲ្យបានច្រើនទៅតាមអវ័យដែលយើងអាចຖືទៅបានពាក់ព័ន្ធជាមួយនឹងនົມមិនធំជាងនាលហ្នឹង អញ្ចឹងរឿងផ្កាសប៉ូនយើងលើកមកគឺថាស�ាក់សំបំផុតហើយហើយរឿងទុំទៀវក៏ស�ាក់សំផងដែរអញ្ចឹងអានេះវាជាលក្ខណៈបတ်ហើយយើងសួរទាំងលោកគ្រូបើសិនជាគេឲ្យលើកយកពាក្យព័ន្ធជាមួយនឹងអសអស al អញ្ចឹងអញ្ចឹងយើងអាចលើកឧទាហរណ៍នៅក្នុងសង្គមនឹងមកដាក់បានខ្លះឯងថាដាក់បានខ្លះប៉ុន្តែកុំច្រើនពេកជាពិសេសឧទាហរណ៍នៅក្នុងសង្គមនឹងយើងត្រូវនិយាយឲ្យច្រើនពាក្យព័ន្ធជាមួយនឹងសង្គមនៅក្នុងប្រទេសនឹងឧបមាថាគេចុចថា អឺនំមន្តំជាងនៀលគឺជារបៀបគ្រប់គ្រងកូនស្រីនៅสมัยលងវេចគេដាក់ថានៅสมัยលងវេចហើយអញ្ចឹងសង្គមយើងអាចយកបញ្ហាសង្គមនៅสมัยលងវេចមកនិយាយបានតែនឹងឲ្យបានបានជាទូទៅនៅក្នុងអសិលគេឲ្យសិក្សាតាមអំពីសង្គមបរិយាកាសវិភាគទូអង្គចម្ដាំដោយសារអីអាសង្គមបរិយាកាសធ្វើឲ្យយើងដឹងអំពីបញ្ហាសង្គមដែលកើតមានឡើងឬក៏កំឡុងពេលដែលសាច់រឿងនឹងវាកើតឡើង អញ្ចឹងថាតើនៅពេលដែលសាច់រឿងនឹងកើតឡើងសម័យនោះមនុស្សធ្វើអីខ្លះឬក៏សង្គមនឹងវាមានដំណើរការយ៉ាងម៉េចខ្លះអានេះជារបៀបលើកឧទាហរណ៍ទី1មួយទៀតបើសិនជាគេបាក់សិទ្ធសេរីភាពទាំងស្រុងតម្ដងលោកឧបមាថាអឺគេនិយាយពែពន់ជាមួយនឹងអឺអីចេះខ្លួនទីពឹងខ្លួនឧបមាអញ្ចឹងគេថាមានពុទ្ធកាថាមួយលើកឡើងថា ខ្លួនទីពឹងខ្លួនជោពុញ្ញលដោយលើកឧទាហរណ៍មកបញ្ជាក់តែងសេចក្តីបែបនេះគឺទូលាយយើងលើកសង្គមយើងលើកប្រវត្តិសាស្ត្រយើងលើកអសសិលអញ្ចឹងលើកបានសេរីតែងសេចក្តីបែបហ្នឹងគឺលើកបានសេរីក៏ប៉ុន្តែមួយទៀតដូចឆ្នាំទៅមិញអញ្ចឹងបើសិនជាតែងសេចក្តីនឹងគេឲ្យលើក3រឿងយើងលើកតែ3រឿងទៅគឺបានហើយគេឲ្យលើក5រឿងយើងលើក5រឿងទៅបានហើយ ប៉ុន្តែបើគេថាងយ៉ាងតិចឲ្យបាន3រឿងអញ្ចឹងឧទាហរណ៍មានន័យថាយើងត្រូវលើកចាប់ពី3រឿងឡើងតទៅហើយបើគេដាក់អញ្ចឹងយើងលើកបានកាន់តែច្រើនកាន់តែល្អសំខាន់ឲ្យគ្រប់ម៉ោងផងហើយដូចស្អីគ្រប់ទម្រង់តទៅអឺនៅមានមួយទៀតរបៀបដាក់ឧទាហរណ៍មានពេលខ្លះឧទាហរណ៍ដែលគេដាក់ឲ្យនឹងជួនកាលគេកំណត់ចលនាសោះសន្ល មានន័យថាគេថាចូលលึกឧទាហរណ៍នៅក្នុងអសសិលខេមរៈនិយមអាហ្នឹងគឺត្រូវស្គាល់ហើយស្អីខេមរៈនិយមឬក៏អសសិលប្រភេទណាខ្លះដែលជាអសសិលខេមរៈនិយមអប្រធានខាងទៀតលោកគ្រូឡប់ឃើញគេថាចូលលึกឧទាហរណ៍នៅក្នុងចលនាអសសិលខេមរៈនិយមព្រមនិយមពុទ្ធនិយមដាក់ឲ្យទាំង3តើគេដាក់ទាំង3អញ្ចឹងយើងរសេទាំង3ដែរអាហ្នឹងធ្ងន់ក៏បន្តិចពោលវាប្របាក់ហើយធ្ងន់មែនតើគឺព្រមនិយមមែនទេ ប្រ েম និយមយើងសប្ដងថ្ងៃយើងរៀនច្រានតែរឿងរាមកេរទេហើយរឿងរាមកេរនេះបងប្អូនយើងអ្នកសិក្សាយើងអត់ស្អាតបានរៀនទេដោយសារអីរឿងរាមកេរនេះទូអងច្រានពេកប្របាក់ចាំអញ្ចឹងបើសិនជាចាញ់រឿងរាមកេរទាំងប្របាក់ប៉ុន្តែសង្ឃឹមនៅឆ្នាំនេះឡាយចាញ់រឿងរាមកេរហើយខុសសង្ឃឹមណាដោយសារអីឆ្នាំមុនចាញ់រឿងរាមកេរហើយអញ្ចឹងឆ្នាំនេះអាចថាពុទ្ធនិយមឬកខែមរៈនិយមអានេះមិនមែនគូទោះទេប៉ុន្តែប្រហែលជាមិនគួរណាចាញ់ប្រធានឌុបទេ អញ្ចឹងនេះពាក់ព័ន្ធជាមួយនឹងឧទាហរណ៍លោកគ្រូសូមជួនចំណត់ចុងក្រោយពាក់ព័ន្ធជាមួយឧទាហរណ៍ឧទាហរណ៍ធ្វើម៉េចអូវស៊ីជាមួយនឹងប្រធានអញ្ចឹងណាឧទាហរណ៍ធ្វើម៉េចអូវស៊ីជាមួយប្រធានឧទាហរណ៍ដែលល្អអស់ស៊ីជាមួយនឹងប្រធានបងប្អូនអ្នកសិក្សាត្រូវតែដឹងថាតើរឿងមួយនោះវាមានគម្រិតអប់រំអីខ្លះអាហ្នឹងដែលលោកគ្រូនិយាយមិញថាចាំបាច់ត្រូវទៅសិក្សាអំពីអសសិលហ្នឹងឧបមាថា អបប្រទេសគេនិយាយអំពីខ្លួនទីពឹងខ្លួនអញ្ចឹងយើងចាប់ដើមគិតរឿងអីខ្លះដែលនិយាយពាក់ព័ន្ធជាមួយនឹងសមត្ថភាពពាក់ព័ន្ធជាមួយខ្លួនទីពឹងខ្លួនគឺណារឿងកុលាបបៃលិនទូអងចៅចិត្តរឿងភូមិតេជឆានរឿងព្រះអាទិត្យថ្មីរឿងតេជជយោតគឺណាសតតែជាអ្នកដែលចុកជីឬក៏អសល់ឈ្មោះល្អដោយសារតែខ្លួនទីពឹងខ្លួនអញ្ចឹងហេតុអីបានយើង អាចយករឿងនឹងមកដាក់បានដោយសារអីរឿងនោះវាងាយអំពីសមត្ថភាពអញ្ចឹងប្រធានគេងាយអំពីសមត្ថភាពលើកអានោះឧទាហរណ៍ទៅថាត្រូវតែមកតែនឹងហើយដែលលោកគូនិយាយមាញ់ថាពេលខ្លះបងប្អូនយើងលើកឧទាហរណ៍ទៅច្រើនប៉ុន្តែវាតិចទៅវិញសុសេបានច្រើនប៉ុន្តែអត្តន័យដែលវាត្រូវជាមួយនឹងប្រធាននឹងគឺវាតិចដោយសារអីយើងសុសេជាថាសុសេទៅភ្លេចគិតថាប្រធាននឹងគេងាយអំពីខ្លួនទីពឹងខ្លួនហើយដល់ពេលយើងសុសេរឿងតិចចូលយ័តដែរប៉ុន្តែ យើងនិយាយពីស្នេហាដែលទៅជោគយតលួចស្រលាញ់ជំទៀវស្រែនអញ្ចឹងវាអត់ស៊ីគ្នាទេអញ្ចឹងយើងលើកតែចំណុចណាដែលវាស៊ីជាមួយនឹងប្រធានបានហើយគោកនិយាយទៅដែលឧបមាថាខ្លួនទីពឹងខ្លួនអញ្ចឹងឃើញទៅជោគយតគាត់ប្រឹងរៀនទៅជោគយតគាត់ប្រឹងប្រែងធ្វើការទៅជោគយតគាត់ប្រឹងស្មោះស្ម័គ្រអញ្ចឹងការពឹងផ្អែកទៅលើខ្លួនគាត់ទាំងស្រុងនេះហើយຖືឲ្យគាត់បានទទួលជោគជ័យអឺដូចគ្នាក្លាប់ប៉ៃលិន ចៅចិត្រណាឃើញទេចៅចិត្រតាំងពីចេញពីប័ត្រដំបងទៅគឺថាគាត់ប្រើប្រាស់សមត្ថភាពទាំងផ្នែកចំណេះដឹងទាំងផ្នែកចក្រាយ៉ាសម្បត្តិទាំងផ្នែកសីលធម៌គឺថាចៅចិត្រមានទាំងអស់អញ្ចឹងសកម្មភាពចៅចិត្រតាំងពីធ្វើឡានតាំងពីការនិយាយស្ដីតាំងពីអតចរិតស្មោះត្រង់អានឹងសត្វតែអាចលើកមកធ្វើជាឧទាហរណ៍នៅក្នុងពាក្យថាខ្លួនទីពឹងខ្លួននឹងបាន ចឹងអពាកព័ន្ធជាមួយនឹងរបៀបលើកឧទាហរណ៍នេះលោកគ្រូសុំជូនប៉ុណ្្នឹងណាបងប្អូនម្ចាស់សំណួរឥឡូវលោកគ្រូសុំសំណួរប៉ុណ្្នឹងសិនលោកគ្រូសុំមើលបន្តអូថ្ងៃនេះច្រើនមែនតើឥឡូវនេះលោកគ្រូគាត់មើលត្រួសត្រួសហើយបន្ទាប់មកយើងបិទកម្មវិធីនេះបងប្អូនព្រោះម៉ោង9ហើយពាកព័ន្ធជាមួយនឹងសុខភាកថាស្អាតប្រឡងហើយនឹងអូនជុនពូស៊ូស៊ូទាក់ទងជាមួយនឹងអូប៉ូ គាត់ថាប្រធានព្រៀបធៀបចុះបន្តប៉ុន្មានដងអូពោអូនចេះដោយសារតែឥឡូវនឹងចិត្តអស់ម៉ងប៉ុន្តែលោកគ្រូអាចប្រាប់អូនថាវ៉ៃក្នុង YouTube ពូកគូបានបង្ហោះឲ្យសរសេរថារបៀបចុះបន្តក្នុងប្រធានព្រៀបធៀបតោះឃើញអូនណាបន្តទៀតអឺថ្មីគាត់ថាលោកគ្រូចុះកន្លែងខាន់ខ្ញុំអនសើចដឹងថាត្រូវខាន់អាម៉េចទេខ្លាចតែខុសលោកគ្រូទីនេះមួយដែលលោកគ្រូបញ្ជាក់មែនខាងដើមថាខាន់នឹងយងមិនមែនចេះថាខាន់ទៀត យើងដឹងថាប្រយោគនឹងវាត្រូវខាន់តនឹងហ្មងអញ្ចឹងវាតលឲ្យយើងនឹងឯងចេះប្រយោគអឺកងតមានថ្ងៃលោកគ្រូបរៀនឯងពីព្រោះលោកគ្រូបានសន្យាប្រមាណដងមិនតែអាចបានឡាយលោកគ្រូនឹងបង្រៀនឲ្យបងប្អូនយើងចេះសរសេរប្រយោគកាលណាចេះសរសេរប្រយោគគឺដឹងកន្លែងខាន់កន្លែងណាហើយអញ្ចឹងណាទៀតតងជាមួយនឹងអ៊ុនហាងប្លែកក៏ថាលោកគ្រូចោះការបកស្រាយប្រធានខ្ញុំពិបាកណាស់ត្រង់ហ្នឹងអញ្ចឹងអ៊ុនហាងមិញគ្រូបាននិយាយខ្លះណាការបកស្រាយប្រធាន នាសាយប់នឹងអស់ម៉ោងអូនអាចវាយក្នុង YouTube បន្ថែមថារបៀបបកស្រាយប្រធានដោយខ្មែរ writing អញ្ចឹងទៅគឺឃើញមានឯវីដេអូហ្នឹងអឺ m តេតងជាមួយបងប្អូនយើងក៏សួរថាចង់ឲ្យលោកគ្រូនាយកអំពីនីតិភិបបានច្បាស់ថ្លាអឺនីតិភិបអូននីតិភិបនេះអឺវាពាក់ព័ន្ធជាមួយនឹងកំណាវាពាក់ព័ន្ធជាមួយនឹងសុភាសិទ្ធពាកស្លោកជាដើមអញ្ចឹងចាំលោកគ្រូបង្ហាញតេតងប្រធានណាដែលមាននីតិភិបអញ្ចឹងលោកគ្រូនឹងបង្ហាញអំពីរបៀបបកស្រាយហ្មង တဲ့តងជាមួយនឹងផុនសុខាគាត់ថាលោកគ្រូចោះប្រធានតេតងនឹងសាលារៀនយើងគូលើកយករឿងណាខ្លះមកនិយាយអស់ណឹងអាស្រ័យលើប្រធានដែរវាទូលប្រធាននឹងគេដាក់ថាមិនអាចហ្នឹងណាទូលប្រធាននឹងគេដាក់ថាមិនអាចពីព្រោះរឿងសាលារៀនយើងឃើញថាមានតាំងពីរឿងមីលេសដងចិត្តយើងមានរឿងអឺអីផ្កាសប៉ូនយើងមានរឿងក្លាប់ប៉ៃលិនស្ថាបតាមានបង្ហាញអំពីសាលារៀនរឿងមួយទៀតនោះ គ្រឿងគ្រូបង្រៀនស្រុកស្រែហឺនឹងតបាយជាងគេគ្រូបង្រៀនស្រុកស្រែពិបាកអានពិបាកយល់អញ្ចឹងចាំមើលប្រធានសិនអូនណាទិតតងជាមួយនឹងម៉មៗក៏ថាលោកកូនឡាយមកងប្រហែលខ្លះអូនចែកឡាយតាមពិតថ្ងៃនេះលោកគ្រូថាឡាយសាក់លបងទេហើយចាំមើលស្អាតលោកគ្រូបច្ចៈនៅក្នុង community ថាតើ អឺត្រូវ live មកប្រហែលខ្លះណាបងប្អូនអធិស្ឋៃដោយសារឥឡូវគ្រូនៅស្ទៀបស្ទងមតិនៅ live ព្រោះលោកគ្រូចង់បានគ្នាយើងត្នេះបានឆានរៀនថ្មាគ្នាតែហ្មងទៅវាស្រួលបានចេះបានចប់ទាំងអស់គ្នាអឺមុំមំតាក៏សួរថាថ្ងៃណាខ្លះលោកគ្រូព្រោះអីខ្ញុំសិស្សថ្មីអត់ដឹងអរគុណអឺតេតងមួយការ live នេះដោយលោកគ្រូថាអញ្ចឹងលោកគ្រូនឹងរៀបចំកាលវិភាគក្រោយពេលដែលលោកគ្រូស្ទៀបស្ទងមតិពីបងប្អូនយើងហើយប៉ះលើអត់តាន់ច្បាស់ទេអឺតេតងជាមួយនឹង បុរារ៉ាត់ក៏ថាលោកគ្រូសុំពយលនៃប្រធានអពយលនៃប្រធាននេះតាមពិតតកតងជាមួយនឹងពយលនៃប្រធានគឺយើងយកអត្តន័យនៅក្នុងពាក្យកន្លឹះមកសរសេរចេញជាប្រយោគមួយទៀតដែលមានន័យស្មើនឹងប្រធានអញ្ចឹងណាអអូនសាថ្មីពយលនៃប្រធានតាមពិតយើងគ្រាន់តែសរសេរមកប្រយោគបានហើយយើងសរសេរមកប្រយោគដែលមានន័យស្មើជាមួយនឹងប្រធាន ហើយនៃដែលយើងសរសេរនៅក្នុងបញ្ញលនៃប្រធាននឹងបានមកពីណាគឺបាននៅក្នុងអត្តន័យនៅក្នុងពាក្យកលឹះអញ្ចឹងបញ្ញលនៃប្រធានដាច់ខាតត្រូវតែយកអត្តន័យនៅក្នុងពាក្យកលឹះមកមកសរសេរវិញឬក៏មករៀបចែងជាប្រយោគដែលមានអត្តន័យស្មើជាមួយនឹងប្រធានទៅបានហើយអរគុណអឺ VV ក៏ថាជួយបញ្ញលប្រធានដែលប្រើរឿងមួយនិងរឿងពីរជូនខ្ញុំផងរឿងមួយនិងរឿងពីរនឹងអនអាស្រ័យលើគេកម្ងឯងតាមប៉ិតទៅ មានន kind of េថាបើគេថាងចូលលើកយករឿងក្នុងទុំទៀវមកបញ្ជាក់អានឹងមាននេថារឿងមួយហើយយើងលើកតែរឿងទុំទៀវបានហើយប៉ុន្តែបើគេថាងចូលលើកយករឿងទុំទៀវនិងរឿងផ្កាសពូនមកបញ្ជាក់អានឹងមាននេថាយើងតម្រូវលើកយកតែពីររឿងនឹងគឺបានហើយអរគុណអរតនាតែរតនាក៏ថាស្ដាប់រាល់ថ្ងៃអរគុណអូន ឥឡូវនេះចុងក្រោយលោកគ្រូសុំឆប់ទទួលសំណួរប៉ុណ្ណឹងស្អាតចាំលោកគ្រូឆ្លើយបន្តឬក៏បរៀនបន្តឥឡូវនេះលោកគ្រូសុំសួរសិនបងប្អូនយើងចង់ឲ្យលោកគ្រូបង្រៀនថ្ងៃណាខ្លះហើយម៉ោងណាខ្លះណាអរគុណអូនផុនសុខាឥឡូវលោកគ្រូຢູ່ប្រទេសយຢູ່ប្រទេសអូនទុកសិនណាលោកគ្រូអត់បានឆ្លើយទៀតដោយសារម៉ោង9ហើយកောက်កောက်ខ្លាចឆ្លងគេពពបន្ទប់លោកគ្រូនេះបន្ទប់ឈើទេអូនបន្ទប់ឈើ ឥឡូវឥឡូវយើងនាំគ្នាទៅសេម៉ងឯកូនសិនមើលសំណុកលោកគ្រូមើលសងមតិមើលតើតាយើងត្នេះម៉ងណាខ្លះបងប្អូនរសេតាមចិត្តចោះម៉ងប្រមាណក៏បានដែរហើយចាំមើលលោកគ្រូមើលហើយលោកគ្រូនឹងយកមតិភាកច្រើនឬក៏មតិណាដែលវាសាកសមជាមួយនឹងម៉ងលោកគ្រូត្នេះលោកគ្រូនឹងយកម៉ងនោះមកឡាយបងរៀនហើយមានក្តារខៀនសម្អាតរសេទៀតនេះបងប្អូនឃើញនេះក្តារខៀននៅនៅនឹងក្បាលលោកគ្រូចឹងអញ្ចឹងបន្ទប់នេះទៅបន្ទប់តូចប៉ុន្តែវាធំមិននេះថាបន្ទប់តូច តែអាចផ្ដល់ចំណេះដឹងដល់បងប្អូនយើងបានអញ្ចឹងដល់ពេល live លោកគ្រូសរសេរលេខដាខៀនឲ្យបើយល់ទៅគឺងាយស្រួលប៉ុន្តែសំឡេងប្រហែលជាអត់សូវច្បាស់អូឥឡូវចន្ទាម៉ោង9:10ហ្នឹងហើយអូនសុខាណាអធិស្ឋានចាំលោកគ្រូមើលប្រធាននឹងឲ្យហើយម៉ោង8ហើយសូមឲ្យ live រាល់ថ្ងៃសម្បូរ8:9ឥឡូវម៉ោង8:9ហ្នឹងបានប្រហែលអ្នកហើយអឺ អូឡាយចន្លោះម៉ោង6ដល់ម៉ោង10យប់រហ័ងថ្ងៃក៏បានត្រឹមថ្ងៃ4ក៏បានអរគុណ10យប់យើងរាំងយប់ពេកអង្ខ្លាចលោគ្នាយើងងុយដេកណាចាំមើលល្គូមើលបន្ថែមអរគុណសម្រាប់ការខមមិនអឺ8 9ម៉ោង7 8ដល់ម៉ោង10អូសម្បោរគ្នាយើងថាម៉ោង8 8 9 10សម្បោរដែរណា ដេតបងប្អូនយើងទៀតព្រោះឡើយនៅ4 50នាទី data អាចនិយាយបានណាព្រោះលោកគ្រូចង់មើលឲ្យហើយដេសាលោកគ្រូ post status នៅក្នុង community ទៅគឺបងប្អូនយើង comment បានតិចឥឡូវ comment ទៅនឹងហ្មងស្រួលអូនឹងហ្នឹងហើយបងប្អូនយើងគាត់ថាមានពេលច្រើនអត់អីឯងរតនាចាំលោកគ្រូឡាយហ្មងណាក៏បានប៉ុន្តែសំខាន់លោកគ្រូចង់មើលគ្នាយើងសិនណាព្រោះចង់ឲ្យពួកគាត់រៀនបានច្រើនហើយលោកគ្រូចង់ឲ្យពួកយើងប្រឡងជាប់ទាំងអស់គ្នា ជាពិសេសកំធ្លាក់ខ្មែរកំធ្លាក់ខ្មែរឲ្យបាននិទេសេឡើងតើសង្ឃឹមហើយប្រឡងអឺបន្តទៀតគាត់ថាអឺទទួលមួយថ្មីម៉ោង1ម៉ោង2ឬក៏ម៉ោង10 11ព្រឹកអគុណផ្លាយដែរម៉ោង1ម៉ោង2ថ្ងៃហើយចន្ទធីម៉ោង8ដល់ម៉ោង10លីហុងម៉ោង9រឿនរតវិស្នា on វិស្នាម៉ោង7ដល់ម៉ោង8អគុណ ឥឡូវគ្រូទទួលខមមិន2នាទីទៀតទេណាម៉ោង9-12នាទីយើងចាប់ដើមលេខគ្នាហ្មងគូសុំម well like ើលត <baths> oh, sure េតទងជាមួយបងប្អូនយើងដល់ໃសម៉ោងបន្តទៀតបងប្អូនយើងដល់ໃសបន្តទៀតចុះលោកគ្រូនឹងព្យាយាមមើលម៉ោងណាឲ្យតែបានច្រើនสนุกสนุกលោកគ្រូសម្រូវតាមចិត្តបងប្អូនយើងឥឡូវសម្បោនោះយើងឃើញថាម៉ោង7 8 8 9 9 10ច្រឡះប៉ុណ្ណឹងបងប្អូនយើងមានអីទៀតទេអូបូរ៉ារ៉ាត់ អាយក៏ថាម៉ោង8 9ក៏ទៅណែអរគុណបងប្អូនយើងទៅសេទៀតបានណាហ្នឹងហើយម៉ោង8ដល់ម៉ោង9ក៏បានហ្នឹងហើយអូនថ្មីក៏ថាកំឡាយយប់ពេកកំឡាយយប់ពេកពូក៏សនុំពូដាក់ម៉ោង1ម៉ោង2ឬក៏ម៉ោង9 10ប្រឹកអឺដើម្បីឲ្យសម្អាងភាពចាំមើលោកគ្រូមើមតិយោបល់បើសិនជាមានអ្នកសនុំពូថ្ងៃខ្លះដែរលោកគ្រូអាចនឹងឡាយពីពេល ចឹងអាចនឹងឡាយពីពេលគឺឡាយបងរៀនម៉ោងថ្ងៃផងម៉ោងយប់ផងប៉ុន្តែអានេះគ្រាន់តែចាំមើសិនហើយពីព្រោះលោកគ្រូសិស្សថ្ងៃក៏លោកគ្រូបរិញ្ញាបត្រសិស្សផងហើយការងារសង្គមរបស់លោកគ្រូផងចឹងខ្លាច់លោរត់អត់រួចចឹងណាបងប្អូនយើងតិចលោកបងប្អូនមិនតន់ប្រឡងបាក់ដុបផងគ្រូងាប់បាក់អីខាតបដៅអី8ដល់ម៉ោង10 8ដល់ម៉ោង9អរគុណបងប្អូនយើងដែលបានសរសេរចូលសារមកនាទីទៀតលោកគ្រូចាំមើខមមិនរបស់បងប្អូនយើងណា តាមការសន្និបាតលោកគូចង់ដឹងថាតើម៉ោងប្រហែលខ្លះនេះយើងស្ទៀបស្ទងមតិយោបល់ហ៎ស្ទៀបស្ទងមតិយោបល់អវីវីគាត់ថាម៉ោង9ដល់ម៉ោង10អាម៉ោង8ដល់ម៉ោង10ចង់សួរវិញផ្នែកអទៀតួងជាមួយនឹងសរិនគាត់ថាសុំថ្ងៃអាទិត្យចន្លោះម៉ោង7 ដល់ម៉ោង11ព្រឹកហ្នឹងហើយអូថ្ងៃអាទិត្យណាថ្ងៃអាទិត្យអរគុណអូនអានេះថ្ងៃចុងសប្តាហ៍អញ្ចឹងមើលយើងយើងភាសាគ្នាបន្តអត់អីទេបន្តិចទៀតលោកគ្រូនឹងថត screen ឲ្យលោកគ្រូនឹងមើលម៉ោងរបស់បងប្អូនយើងម៉ោង8:09បន្តមកមុំមកថាឡាយទៅព្រឹកមានសេវាស្រួលមើលមួយយ៉ាងដែរអូនលោកគ្រូក៏តោះសកលថាទៅព្រឹកសេវាដើរស្រួលដែរ ໄປព្រឹកបន្តទៀតម៉ោង9:10យប់តំណែងអគុណតតងជាមួយនឹង world of official គាត់ថាឡាយពេលបង្រៀនតើលោកគ្រូណឹងហើយលោកគ្រូលោកគ្រូនឹងព្យាយាមឡាយពេលបង្រៀនមួយហើយនឹងមួយទៀតលោកគ្រូឡាយនៅលើក្តារខៀននេះលោកគ្រូទៅសេហើយលោកគ្រូឈួរពយុលនឹងបងប្អូនយើងអាចគាត់អាចទៅសេតាមអីចឹងទៅគឺកាន់តងងាយស្រួលអញ្ចឹងណាកាន់តងងាយស្រួលឥឡូវយើងមើលបន្តទៀត អោម៉ោង8ដល់ម៉ោង10អូនណាអូនរតនាលើកចាំឈ្មោះប다ប다ហើយបងប្អូនយើងនឹងឯងអាសាសរសេរឈ្មោះឲ្យលោកគ្រូដឹងផងណាព្រោះលោកគ្រូឃើញបងប្អូនយើងសរសេរឈ្មោះកាត់កាត់ចឹងលោកគ្រូប្របាក់ហៅហើយមិនមែនលោកគ្រូចង់ហៅទេបងប្អូនបងអាចអត់ទេស្នាមផងណាឧទាហរណ៍តรงពន្យាមហៅថាអីចឹងទៅហើយមកវិខេតណាចឹងក៏បានដែរសួរលោកគ្រូហៅឈ្មោះអឺបូរ៉ាគាត់ថាម៉ោងថ្ងៃរវល់រៀនបាលី ហើយម៉ោង2ដល់ម៉ោងម៉ោង2ដល់ម៉ោង4អរវលបល័យគាត់ថាម៉ោងប្រមាណក៏បានឲ្យតែលោកគ្រូទํานายអរគុណអឺ ஹோ វ៉ាន់លីគាត់ថាចូលຈັດការបង្រៀនរបស់លោកគ្រូអរអរគុណចានអូនណាអរគុណចានអឺឥឡូវនេះលោកគ្រូសុំទទួលខមមិនតែប្របប៉ុណ្ណឹងសោះប្របប៉ុណ្ណឹងចុះបងប្អូនយើងណាលឹះ10នាទីជាងអញ្ចឹង ស្អែកយើងជួបគ្នាបន្តបន្ទាប់ដែលលោកគ្រូអត់បានដឹកថាម៉ោងប្រហែលនេះបងប្អូនអាចទៅមើល status Facebook របស់លោកគ្រូក៏ដូចជាផ្នែក writing ទាំងនៅក្នុង page ទាំងនៅក្នុង YouTube ហើយយប់នេះជាការផ្សាយសាកល្បងមួយអញ្ចឹងបើមានការខកឆ្គងអត់ជាស្រ័យផងដូច្នេះលោកគ្រូសូមបញ្ជាក់ថាលោកគ្រូនឹងមើល comment បងប្អូនឡើងវិញប្រធានាដែលបងប្អូនសំណពួរលោកគ្រូនឹងនឹងមកពិនិត្យមើលហើយមួយទៀតសំណួរណាដែលលោកគ្រូឆ្លាតអត់អោះស្អែកលោកគ្រូនឹងឆ្លើយបន្ថែមហើយ លោកគ្រូអត់នថាស្អែកឡាយមកម្បានឱ្យបងបងអូនយើងណាដូសាអីដូសាតែអឺលោកគ្រូនឹងផុសនៅក្នុង status ក្នុង YouTube ចាំបងបងអូនចូលមើលទៅពុសលោកគ្រូចាំមើលបន្តិចបោះបងបងអូនយើងសិនឥឡូវសុំបើប៉ុណ្្នឹងបងបងអូនណាសុខសប្បាយទាំងអស់គ្នានឹងហ្នឹងហើយអឺអូនឈ្មោះឈ្មោះយ៉ាអរគុណចាណាអូនយ៉ាចាំមើលលោកគ្រូមើលបន្ថែមអរគុណសុខសប្បាយទាំងអស់គ្នា សិបិនល្អទាំងអស់គ្នាហើយអ្នកធ្វើការបានសមត្ថភាពទាំងអស់គ្នាប្រឹងរៀនទាំងអស់គ្នាណាហើយបានប្រឡងជាប់ស៊ូស៊ូអរគុណចាំលោកគ្រូមើលឈ្មោះក្រោយអរគុណទាំងអស់